ជាគូអោយអាសូរខ្លាំងណាស់កូនស្រីបានត្រឹមតែត្រហូយុំបន្ទော်ពីឪពុកជាអ្នករត់តាក់ស៊ីបានកៀងបៃដងស្លាប់ក្នុងរថយន្តនៅផ្សារដំកោហើយករណីកາດហេតបណ្ដាលឲ្យស្លាប់នៅក្នុងរថយន្តខាងលើគឺកາດមានអ្នកឯរីកធនីភ្នំពេញដោយកូនស្រីបានត្រឹមត្រហូយុំបន្ទော်ពីឪពុកជាអ្នករត់តាក់ស៊ីបានកៀងបៃដងស្លាប់យ៉ាងគូអោយសង្វេញពេលកំពុងបើករថយន្ត នៅចំណុចមុខផ្សារដំកោនាលព្រឹកថ្ងៃទី23ខែកុម្ភៈឆ្នាំ2022នេះតបិដ្ឋជន់រងគ្រោះបានស្លាប់ហើយក្តីតែក្រុមគ្រូសាសមិនអស់ចិត្តក៏បានយកទៅមន្ទីរប៉ែតហើយប៉ែតបានប្រាប់ថាមិនអាចជួយសង្គ្រោះបានទេបាទតាមសម្ដីសមាជិកបានឲ្យដឹងថាបុរសអ្នករត់តាក់ស៊ីខាងលើមានឈ្មោះយឿនយៀនអាយុ58ឆ្នាំដែលមានមុខរបរជាអ្នករត់តាក់ស៊ី ហើយមានស្រុកកំណើតនៅស្រុកលึกដៃខេត្តកណ្ដាលជនរងគ្រោះបានបើករថយន្ត Mazda Highlander ពေါ်ទឹកមាសដែលមានស្លាកលេខភ្នំពេញ 2AB90133 ដែលមានបែនឡាននៅជិតផ្សារអូរឫស្សីតែនៅថ្ងៃកើតហេតុនេះជនរងគ្រោះបានឈៀនចូលទៅយកភញូវនៅម្ដុំផ្សារដង្កោពេលទៅដល់ចំណុចកាត់ហេតុក៏បានឈប់រថយន្តហើយកន្ត្រាក់ដៃកន្ត្រាក់ជើងបាត់មាត់បាត់ក ដាច់ខ្យល់ស្លាប់តែក្រមគ្រូសាមិនអត់ចិត្តក៏បាននាំជូនរងគ្រោះទៅមន្ទីរពេទ្យហើយក្រមគ្រូពេទ្យបានប្រាប់ថាជនរងគ្រោះបានស្លាប់បាត់ទៅហើយក្រោយគ្រូពេទ្យបានបញ្ជាក់ថាជនរងគ្រោះបានស្លាប់បាត់បង់ជីវិតនោះក្រមគ្រូសាជនរងគ្រោះបានដកសពយកទៅធ្វើបនតាមប្រពៃនេះនៅឯស្រុកកំណើតនៅឯខេត្តកណ្ដាលបាទនេះគឺជាករណី បារម្ភម្នាក់ដែលជាអ្នករថយន្តតាក់ស៊ីនេះគឺបានចូលកូសឡាប់នៅក្នុងរថយន្តរបស់គាត់តែម្ដង